បងប្អូនថ្ងៃនេះមកថត update ដើមមនស្លឹកសណាវាយ៉ាងស្អាតជាងមុនទៅយាយរូបរាងវាយ៉ាងស្អាតជាងមុនទៅយាយនេះបានថ្ងៃនេះថ្ងៃទី18បងប្អូនណា18 18 19នេះបងប្អូនគឺថាវាឡើងរូបរាងឆាតឆាយទៅយាយ នេះដាំក្នុងផើផៅហ្នឹងណាបងប្អូនដាំក្នុងតុងពេត្រូរូបរាងវាអញ្ចឹងបងប្អូនហើយដោយសារខ្ញុំអត់តែងពីទូចហើយឲ្យវាឡើងមកដល់លើនេះខ្ញុំទុកមែកវាឲ្យនេះតិចឲ្យធំតិចឲ្យអាងកាត់ឲ្យវាបែកខាងលើវិញបងប្អូនតាមពិតកាត់ខាងលើអញ្ចឹងខាតប៉ុន្តែខ្ញុំចង់ឲ្យវាឡើងលើបន្តិចដោយសារឲ្យផុតពីដីខាងក្រោមហើយវាស្អាតខាងលើវិញខាងក្រោមមកវាខិចតិចចុះបងប្អូន OK កុំឲ្យវីដេអូវែងតែប៉ុណ្ណឹង update ចង់ update តែប៉ុណ្ណឹងមើលអត់ច្បាស់។